ជាកូនអ្នកស្រែចម្ការម្នាក់នៅក្នុងខេត្តព្រៃវែងលោកអ៊ីនចាន់នីបានក្លាយទៅជាបុគ្គលដ៏ជោគជ័យម្នាក់ក្នុងឧស្សាហកម្មហិរញ្ញវត្ថុកម្ពុជាដោយលោកបានបង្កើតធនាគារអេស៊ីលីដាពីទុនត្រឹម600,000 ដុល្លាររហូតពង្រីកទ្រព្យសកម្មបានដល់3,600,000,000 ដុល្លាររហូតមកទល់ពេលនេះនឹងបានប្រែក្លាយធនាគារនេះជាធនាគារធំជាងគេនៅកម្ពុជាព្រមទាំងមានការទទួលស្គាល់នឹងការផ្ដល់សេចក្តីទុកចិត្តពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិថែមទៀតផងលោកអ៊ិនចាន់នីកើតនៅថ្ងៃទី4ខែមិថុនាឆ្នាំ1960និងមានទីកន្លែងកំណើតនៅភូមិជ្រៃខ្មុំឃុំជ្រៃខ្មុំស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងនិងបានមករស់នៅទីក្រុងភ្នំពេញក្នុងវ័យវឌ្ឍនាការបានបន្តិចក្នុងវ័យកុមារលោកអ៊ិនចាន់នីបានមកបន្តការសិក្សាជាមួយឪពុកម្ដាយនៅទីក្រុងភ្នំពេញនៅឆ្នាំ1975គ្រួសាររបស់លោកត្រូវបានជម្លៀសខ្លួនចេញពីទីក្រុងភ្នំពេញទៅខេត្តព្រៃវែងនិងនៅឆ្នាំ1976លោកត្រូវបានពួកខ្មែរក្រហមជម្លៀសចេញពីខេត្តព្រៃវែងទៅខេត្តបាត់ដំបងក្នុងរបបកម្ពុជាប្រជាធិបតេយ្យរូបលោកត្រូវបានពួកអាវខ្មៅឲ្យទៅឃ្វាលគោចំនួន320ក្បាលដែលនោះគឺជាការងារដ៏លំបាកមួយព្រោះពេលនោះលោកស្ថិតនៅក្នុងវ័យកុមារនៅឡើយត្រឡប់មកមើលការសិក្សាលោកវិញនៅឆ្នាំ1981ដល់ឆ្នាំ1989លោកបានភៀសខ្លួនទៅដល់ព្រំដែនថៃនិងបានរស់នៅជាជនភៀសខ្លួននៅជំរំនៅឆ្នាំ1989លោកទទួលបានអាហារូបករណ៍រយៈពេល1ឆ្នាំទៅសិក្សានៅសាលា Pennsylvania សហរដ្ឋអាមេរិកនិងបានបន្តការសិក្សាលើផ្នែកគ្រប់គ្រងអង្គភាពអាជីវកម្មនៅមហាវិទ្យាល័យGainit Messi សហរដ្ឋអាមេរិកនៅឆ្នាំ1992លោកបានទទួលបរិញ្ញាបត្រផ្នែកអប់រំពីមហាវិទ្យាល័យ Advanced Education នៅប្រទេសថៃនៅខែកក្កដាឆ្នាំ1992លោកអ៊ីនចាន់នីបានធ្វើត្រឡប់មកប្រទេសកម្ពុជាក្រោយពេលបញ្ចប់ការសិក្សានិងត្រឡប់មកដល់កម្ពុជាវិញលោកអ៊ីនចាន់នីបានចូលទៅធ្វើការនៅអង្គភាព UNDP និង ILO រហូតដល់បង្កើតអេស៊ីលីដាជាមួយមិត្តភ័ក្តិមួយក្រុមចាប់ពីឆ្នាំ1993លោកបានចូលរួមក្នុងវគ្គហ្វឹកហ្វឺនជាច្រើនស្ដីពីការគ្រប់គ្រងនិងមីក្រូហិរញ្ញវត្ថុនៅក្នុងប្រទេសកម្ពុជានិងបណ្ដាប្រទេសដទៃទៀតជាច្រើនដោយសារតែការចំណាយពេលវេលាសិក្សាមិនចេះនឿយហត់នៅឆ្នាំ1998លោកបានបញ្ចប់វគ្គគ្រប់គ្រងស្ដីពី Financial Institutionfor private enterprise development នៅសាកលវិទ្យាល័យ Harvard សហរដ្ឋអាមេរិកនិងបានបញ្ចប់ការសិក្សាពីវិទ្យាស្ថានអូស្ត្រាលីសម្រាប់អ្នកគ្រប់គ្រងក្រុមហ៊ុននិងបានទទួលសញ្ញាបត្រ Diploma ស្ដីពី Productivity Improvement and Management for ASEAN Economic in Transition នៅក្នុងទីក្រុងតូរីណូប្រទេសអ៊ីតាលីបន្ទាប់ពីបានសិក្សាស្វែងយល់ពីប្រព័ន្ធហិរញ្ញវត្ថុនឹងការផ្ដល់អន្តរជាតិនៅប្រទេសថៃឥណ្ឌូនេស៊ីប្រទេសប៊ូលីវៀលោកអ៊ីនចាន់នីបានចាប់ផ្ដើមបង្កើតអង្គការក្រៅរដ្ឋាភិបាលអេស៊ីលីដានៅឆ្នាំ1993ក្នុងគោលដៅដើម្បីគ្រប់គ្រងការអភិវឌ្ឍសហគ្រាសខ្នាតតូចនិងមធ្យមដែលឡំឡងពេលនោះធនាគារនានានៅប្រទេសកម្ពុជាមិនទាន់មានគោលនយោបាយផ្ដល់អន្តរជាតិដល់ប្រជាពលរដ្ឋនៅឡើយទេលោកអ៊ីនចាន់នីបានមើលឃើញឱកាសនេះនឹងបានចាប់យកឱកាសដែលអ្នកដទៃគិតថាជាឧបសគ្គមកធ្វើជាឱកាសរបស់ខ្លួន
ដោយលោកនិងមិត្តភ័ក្តិមួយចំនួនបានចំណាយដើមទុនសរុបចំនួន $600,000ប៉ុណ្ណោះប៉ុន្តែពេលនេះទ្រព្យសកម្មរបស់ធនាគារលោកបានកើនឡើងដល់$3,600,000ជាមួយនឹងប្រតិបត្តិការតាមបែបអង្គការក្រៅរដ្ឋាភិបាលអង្គការអេស៊ីលីដាបានធ្វើការបណ្ដុះបណ្ដាលប្រជាពលរដ្ឋឲ្យចេះធ្វើជំនួញនិងធ្វើជំនួញដោយជោគជ័យប្រកបដោយនិរន្តរភាពការទទួលបានជោគជ័យមិនមែនជារឿងមួយដែលមនុស្សគ្រប់គ្នាអាចធ្វើបាននោះទេហើយក៏មិនមែនជារឿងចៃដន្យនោះដែរតើលោកអ៊ីនចាន់នីទទួលបានជោគជ័យដូចម្ដេចលោកប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដារូបនេះបានថ្លែងថាភាពជោគជ័យដែលលោកទទួលបានគឺដោយសារកត្តាមួយចំនួនដូចជាទី1ស្ដាប់អតិថិជនទាំងវិស័យរដ្ឋនិងឯកជនព្រមទាំងស្ដាប់គំនិតរបស់បុគ្គលិកទី2ប្រស័យតាក់ទងល្អជាមួយអតិថិជននិងទី3ធ្វើការជិតស្និទ្ធជាមួយអតិថិជនពលគឺធ្វើយ៉ាងណាទាមទារឲ្យមានការគ្រប់គ្រងពីផ្នែកទាំង3នេះទើបទទួលបានជោគជ័យលោកបន្តថាធ្វើជាអ្នកជំនួញយើងត្រូវគោរពអតិថិជនឲ្យបានច្រើនហើយយើងមិនដែលគិតថាគាត់ជាអ្នកក្រីក្រនោះទេគឺយើងជំពាក់គ្នាទៅវិញទៅមកនិងផ្ដល់ផលប្រយោជន៍ជូនគ្នាទៅវិញទៅមកព្រោះអតិថិជនជាដៃគូដ៏សំខាន់របស់យើងលោកបន្តថាមិនមានអ្វីគ្រប់យ៉ាងដែលកើតមកហើយចេះឬមានទេពកោសលពីកំណើតមកនោះទេគឺទោះតែយើងរៀនទើបយើងធ្វើកើតព្រោះមិនមានចំណេះអ្វីកើតមកចេះនោះទេតែយើងត្រូវប្រកាន់ជំហរថាត្រូវតែធ្វើឲ្យបានបើធ្វើមិនកើតយើងត្រូវប្រាប់គេជាមុនហើយយើងត្រូវចេះសិក្សាពីកំហុសរបស់យើងនៅពេលសួរថាមុនចាប់ផ្ដើមជំនួញត្រូវធ្វើអ្វីខ្លះលោកអ៊ីនចាន់នីបានផ្ដល់អនុសាសន៍ថាមុនចាប់ផ្ដើមជំនួញអ្វីមួយយើងត្រូវពិនិត្យមើលនិងរៀបចំផែនការមួយចំនួនដូចជាត្រូវមានចំណេះដឹងនិងជំនាញតាក់ទងនឹងអាជីវកម្មដែលយើងធ្វើត្រូវសិក្សាពីទីផ្សារឲ្យបានច្បាស់លាស់និងត្រូវធ្វើផែនការអាជីវកម្មព្រមទាំងមានដើមទុនទើបអាចរកស៊ីបានជាមួយនឹងការសម្រេចបានជោគជ័យជាបន្តបន្ទាប់និងការអភិវឌ្ឍឧស្សាហកម្មហិរញ្ញវត្ថុរបស់ខ្លួនតាំងពីក្នុងប្រទេសរហូតដល់ប្រទេសមួយចំនួនក្នុងតំបន់ដូចជាប្រទេសភូមាប្រទេសឡាវលោកអ៊ីនចាន់នីបានថ្លែងថាដើម្បីរក្សាជោគជ័យក្នុងមុខជំនួញប្រកបដោយនិរន្តរភាពលោកបានអនុវត្តវិធីសាស្ត្រមួយចំនួនដូចជាទី1ធ្វើអ្វីៗត្រូវមានតម្លាភាពកុំលាក់បាំងគ្នាកົບកេងគ្នាព្រោះបើធ្វើអ្វីគ្មានតម្លាភាពវានឹងធ្វើឲ្យមានការសង្ស័យគ្នាទី2ត្រូវពិគ្រោះគ្នារៀបចំគោលនយោបាយឲ្យបានច្បាស់លាស់ទី3ធ្វើសវនកម្មឲ្យបានត្រឹមត្រូវទី4បែងចែកការទទួលខុសត្រូវឲ្យបានច្បាស់លាស់និងទី5ផ្ដល់ឱកាសឲ្យគេទទួលបានអត្ថប្រយោជន៍ពីក្រុមហ៊ុនផងដូចជាធនាគាររបស់លោកបានផ្ដល់ឲ្យបុគ្គលិកទិញនិងកាន់ការភាគហ៊ុនរបស់ធនាគារបាន